ចាតែគាត់ពូនដើមតែពូនដើមហើយហើយបងបងណាបងពូនទៀតចាបងគ្នាពូនក្រោយចាពូនក្រោយខ្ញុំក្រោយខ្ញុំមកចូលមកឆ្នាំហើយតាមើលថាពូនជុំតឡៃមកឲ្យចូលមកខ្ញុំចាប់ចាក់ឲ្យមើលធ្វើឲ្យហើយហើយអស់លីងគឺធ្វើឲ្យសមខ្ញុំនៅគុំចាងខ្ញុំប្រាប់ពូនឡានខ្ញុំប្រាប់ខ្លៅខ្ញុំឲ្យថាពូនជុំតឡៃចាអូចាក់ខ្ញុំឲ្យទៅឡើងឡានទៅផ្ទះបងចាបងមើលដឹកអត់ទេអូនកូននេះបងពូននឹងចាក់រវត្តឯងនឹងខេតនឹងខេតនឹងបងណាខេតខ្លាញ់ខ្ញុំក៏មកលេងថាបងជុំទៅហើយនឹងបងណានឹងបងណាខេតនឹងបងណានឹងនៅក្រៅផ្សារអូស័យនឹងក្រៅផ្សារអូស័យបងមកនៅពីឆ្នាំហើយយក2ឆ្នាំហើយកូនកូនកូនក្រោយមកហើយអត់លុយហើយអូលុយហ្នឹងទៅចាំហើយឡើយទៅគាត់ឡើយក៏កូនតូចដែរគាត់ដល់40ទៅចាំបងដល់40ទៅមែនដែរមានលៀងហ្នឹងអញទៅដែរ